សម្តេចឯកឧត្តមលោកជំទាវលោកលោកស្រីនាងកញ្ញាប្រិមិត្តទ្រុទេនិកជននៅសល់តែ2ថ្ងៃទៀតប៉ុណ្ណោះវិមានឈ្នះឈ្នះនឹងប្រពៃពិធីសម្ពោធជាផ្លូវការនៅថ្ងៃទី29ខែធ្នូឆ្នាំ2018ខាងមុខនេះជាដំបូងសូមអញ្ជើញទស្សនាបទសម្ភាសសម្តេចវិជ័យសេនាធិបាញ់ស្ដីអំពីការប្រងព្រៀបសម្ពោធវិមានឈ្នះឈ្នះដូចតទៅមានបង្ហាញឲ្យមានកម្លាំងដាក់អាវុធប្រមាណផែនហើយប្រមាណនេះដែលចូលរួមក្រុមចូលរួមបង្ហាញនៅពេលសម្ពោធនោះសម្ដេចសូមជម្រាបជូនថាព្រឹកនេះយើងប្រើពាក្យថាយើងសមសាក់លបងព្រោះយើងនឹងស្រាប់ហើយថ្ងៃ29ហ្នឹងគឺវាគៀកមែនតើហើយមកដល់ពេលនេះគឺយើងសាក់លបងសំខាន់បំផុតបណ្ដាផែនទាំងឡាយដែលយើងត្រូវមករៀបចំចូលរួមក្នុងពិធីសម្ពោធនិងពិធីទិវាមកគួប20ឆ្នាំនេះដូច្នេះថ្ងៃនេះយើងសាក់លបងគឺតាំងពីព្រឹកមកហើយមិនដឹងជាយករូបភាពបានកម្រិតណាទេតែខ្ញុំសូមជំនួយការសាក់លបងនោះគឺបានសម្រេចហើយហើយបានប្រគល់ភារកិច្ចតាមបណ្ដាផែននិងភារៈតួនាទីរបស់ខ្លួនយ៉ាងបានច្បាស់លាស់ហើយរហូតដល់ពេលណាត្រូវធ្វើអីឧទាហរណ៍ថាពេលណាដែលគេសម្ដែងពេលណាដែលគេត្រូវតែស្រែកចេញចង្ឃោះពេលណាដែលគេត្រូវបន្លឺនៅចម្រៀងមួយដែលយើងហៅថាចម្រៀងផែនដីបេថាតវ៉ាអង្គភូមិនឹងគឺមួយផងដែរក្រៅពីនោះគឺយើងបានពិនិត្យនឹងកែសម្រួលទៅតាមសភាពជាក់ស្ដែងដែលយើងឃើញថាវាសំរុំក្នុងពេលដែលយើងធ្វើពិធីនោះឧទាហរណ៍ថាយើងមានការចល័តពេលមានការចល័តបន្តិចបណ្ដាផែនរបស់កងទ័ពចំណែកផែនរបស់មហាជននឹងទាំងអស់នោះគឺអត់មានចល័តទេគឺនៅនឹងកន្លែងដដែលថ្ងៃនេះគេមិនបានជួបជុំទាំងអស់ទេក៏ប៉ុន្តែប្រធានផែនទាំងអស់នោះគេបានមកមើលកិច្ចការនេះហើយហើយយើងចាប់អារម្មណ៍ខ្លាំងជាងគេគឺថាយើងរៀបរយឲ្យបានត្រឹមត្រូវគឺផែនកងទ័ពនេះឯងផែនកងទ័ពគឺយើងមានកម្លាំងធំហើយកងទ័ពកម្លាំងធំគឺយើងគ្រប់ដណ្ដប់ស្ឹងថាអាចនិយាយបានថាគ្រប់ដណ្ដប់រហូតទៅដល់ចិត្តពាក់កណ្ដាលនៃទីធ្លាដែលយើងប្រពៃពិធីនេះអានឹងគឺបញ្ហាដែលយើងត្រូវចាំបាច់ត្រូវតែមានការសមយកការឯកភាពដោយសារថាមនុស្សច្រើនបើសិនជាមិនបានសមជាមុនមិនបានបច្ចៈជាមុនទេគឺពេលដែលមានព្រឹត្តិការណ៍មែនតែនគឺវាអាចនឹងមានការលំបាកពេលនោះយើងមិនអាចនឹងហៅថាបញ្ជាចុះអាចាស់ឬក៏កាត់លងរាវស្អីបានទៀតទេគឺត្រូវតែសមមានចំណុចខ្លះដែលយើងបញ្ជាចំណុចខ្លះយើងអត់បញ្ជាទេគឺធ្វើបច្ចេកកាយវិការតាមការប្រគល់ភារកិច្ចតែម្ដងនេះគឺការដែលសមនៅក្នុងព្រឹកនេះជាមួយនឹងដែរយើងក៏កំពុងត្រួតពិនិត្យកិច្ចការណាដែលយើងហើយសាច់បាច់ហើយគឺយើងនឹងគឺបង្ហើយវាសាច់បាច់ដែលឃើញថាយើងអាចធានាដល់ថ្ងៃនោះគឺវាមិនមានសល់ចន្លោះប្រហោងអីទាំងអស់ដែលយើងមកពេញជាស្ដែងក្នុងថ្ងៃនេះយើងមានការសម្រួលរឿងតុងណូជួរខាងមុខ6នេះគឺដោចេញតុងដែលយើងដាក់ពីមុននឹងដោចេញដាក់តុងរបស់បណ្ដាប្រភេទតបវិញដាក់កងតបជើងទឹកជើងគោកជើងអាកាសកងរាជរដ្ឋហាត់ហើយនឹងគឺអគ្គនគរបាលជាតិយើងដាក់នៅនេះ6នឹងវិញដល់គមីងកំពុងរតកែទៀបចំកែហើយជាមួយនេះដែរគឺយើងកំពុងតែប្រងពីបវេទិការបស់យើងនឹងគឺតម្រូវការគឺមិនតន់សពចប់នឹងសមមុំដើម្បីថាទទួលភ្ញៀវកិត្តិយសដែលមកចូលរួមនឹងគឺយើងនឹង
តថែមបន្តិចទៀតនៅតថែមនេះដែរណារូបភាពនេះគឺយើងអត់តន់បង្ហាញវាទេជាមួយនេះដែរគឺថាបណ្ដាស្តង់ទាំងឡាយរបស់បណ្ដាស្ថាប័នក្រសួងមន្ទីរក៏យើងបានឃើញហើយគឺកំពុងរៀបចំយ៉ាងញាប់ដៃញាប់ជើងរបស់គេឯងនេះគឺថាគេរៀបចំហើយគឺរឿងនេះក៏គេបានធានាអាងជាមួយនឹងគណៈកម្មការថាគេនឹងរៀបចំតនពេលវេលានោះគឺជាការមកសាក់លម្ងផងក៏ទូរពិនិត្យកាយការងារដែលត្រូវបង្ហើយឲ្យបានតនពេលវេលាផងចំណែកដែលការសម្ដែងរបស់កងទ័ពដែលមានស្តង់រោងដ៏ធំៗនេះគឺកំពុងតែមានយុគណាដោយណាគឺពេលនេះកំអល់ទៅថតអីអត់ទៅគឺថតក៏ថតតអីបន្តិចបន្តួចបានហើយតានឹងគឺកំពុងញាប់ណៃញាប់ទាំងតែក៏ធានាថានឹងចប់ហើយតាមតម្រូវការដែលយើងចង់បានផងដែរក្រៅពីនោះគឺថាការលម្អនៅទូវិមានមែនតែននេះគឺយើងនិយាយសំណងគោលដ៏សំខាន់ជាងគេគឺបានរួចស្ដាច់បាច់ទៅហើយមើលបានរួចស្ដាច់បាច់ទៅហើយហើយជៀមត្រៀមយ៉ាងពេញលេញដល់ដើម្បីថាចូលរួមក្នុងពេលពិធីសម្ពោធនោះគឺអត់មានស្អីដែលទៅខ្វះខាតទេយើងរលហេដ្ឋារចនាសម្ព័ន្ធក៏ដូចជាតួនៃវិមាននិងភាពលម្អនោះគឺថាបើយើងនិយាយទៅខាងមុខនេះគឺយើងបានបញ្ចប់ហើយជាស្រេចត្រៀមចាំតែប្រពៃពិធីនឹងគឺទទួលស្វាគមន៍នឹងសម្ដេចអគ្គមហាសេនាបតីទេជោនិងសម្ដេចកសិបណ្ឌិតចូលមកជាអធិបតីក្នុងការពិធីបើកសម្ពោធនិងឡើងរំលឹកខួបលោកពី30លោកទី20នៅនៅពេលខាងមុខនេះជាមួយនឹងដែរក៏យើងត្រៀមលូកលូករហូតដល់យើងរៀបចំទៅដល់ការហៅថារອບថយក្រោយនៃការទទួលឆ្នាំថ្មីក្នុងថ្ងៃ31នេះផងដែរហើយថ្ងៃ31នេះគឺយើងរៀបចំនៅទីលាននឹងគឺតែម្ដងវេទិកាយើងដាក់នៅទីនេះតែម្ដងដើម្បីយើងហៅថារៀបចំនៅកន្លែងនេះពេលដែលអបអសាទរនឹងទទួលនៅឆ្នាំថ្មីនេះគឺនឹងមានភាពអស្ចារ្យមួយគឺសំខាន់ជាងគេបំផុតគឺកំជ្រួចដែលធោបលឺនៅក្នុងពេលនេះគឺថាវាជាប្រភេទកំជ្រួចដែលយើងគឺថាអាយាបានថានៅពលរាជាណាចក្រកម្ពុជារបស់យើងមិនធ្លាប់មានទេលើកនេះយើងនឹងបង្ហាញនឹងតែបង្ហាញនឹងគឺចាប់ពីយុប29យើងក៏បង្ហាញហើយ30យើងក៏បង្ហាញដែរតែក្នុងមានកម្រិតមួយក៏តែនៅថ្ងៃ31នេះគឺយើងនឹងគឺបញ្ចេញទាំងអស់នៅក្នុងអវ័យដែលយើងបានក្រុងទីតុកហើយប្រងពីរួចជាសាច់ទៅហើយដូចនេះគឺថាបើទៅយករូបរឿងរូបដែលយើងបានដែលរៀបចំនឹងគឺវាអាចឃើញហើយគឺការរៀបចំនឹងតែមិនតែមិនចាំបាច់ក៏យើងមិនចាំបាច់ទេតែយើងបាននិយាយថានឹងធានាថានឹងបច្ចៈនៅក្នុងពេលនោះគឺបានយ៉ាងត្រឹមត្រូវតាមអ្វីដែលយើងក្រុងទុកចំណែកដែលកន្លែងនេះយើងឃើញហើយគឺអាងទឹកទាំង3របស់យើងគឺក៏យើងមានសភាពមួយគឺថាចល័តបានយើងដាក់ភ្លៀងក៏បានមានរឿងបិទភ្លេងក៏បានដូចនេះគឺក្រងការរបស់យើងគឺថាពេលដែលយើងធ្វើពិធីឧទាហរណ៍ដូចជាការពេលថ្ងៃហ្នឹងយើងមានពិធីក្នុងពេលដែលយើងហៅថាថ្លែងសង្កថាទាំងឡាយគឺយើងអាចបិទចម្រៀងតែទឹកនេះគឺយើងអាចបើកកម្រិតមួយគឺឲ្យនៅតែរបៀបហ្នឹងគឺរហូតអាហ្នឹងគឺរហូតតែសំខាន់ពេលយប់ពេលយប់នេះគឺយើងបើកពេញទីតែម្ដងពេលយប់បើកពេញទីនោះគឺថាវាបញ្ចេញនៅហៅថាពណ៌ឬយើងហៅថា color របស់វាគឺដ៏ស្រស់ស្អាតន
នៅក្នុងបណ្ដាអាងទឹករបស់យើងនឹងគឺច្បាស់លាស់យើងបានរៀបចំរួចជាស្រេចហើយនឹងគឺតាក់ទងនឹងផ្នែកបច្ចេកទេសហើយយើងកំពុងតែកែសម្រួលឲ្យវាស្របទៅតាមតម្រូវការរបស់យើងហើយនឹងគឺយើងនេះតែពេលយប់នោះដែរគឺដែលយើងគឺត្រូវបញ្ជាក់ទូនថាពេលដែលយើងមានការប្រគំតន្ត្រីមានបទចម្រៀងមានការសម្ដែងហើយនឹងគឺយើងក៏បិទសំឡេងដែរឲ្យតែទឹកទេនៅតែទឹកចេញកលើមកហ្នឹងគឺវានេះហើយពេលខ្លះគឺថាយើងបញ្ចេញហ្នឹងគឺវាសំរម្យដែរដូចជាមើលទៅដូចជាគេរំអញ្ចឹងដែរទឹកហ្នឹងគឺបឿងបានរៀបចំរួចជាសាច់ត្រៀមហើយជាសាច់ដែរក្នុងការចូលរួមដើម្បីធ្វើឲ្យវាគ្រប់បែបយ៉ាងទាំងអស់ឲ្យវាសំនឹងតម្លៃនៃវិមានរបស់យើងនេះគឺមកដល់មុខនេះយើងចាត់ទុកថាយើងគឺហើយស្រេចបាច់ជាពេញលេងហើយគឺមានលើគឺចំពោះអ្វីដែលយើងនឹងប្រារព្ធនៅពេលខាងមុខនេះទីមួយនឹងដែរគឺក្នុងកិច្ចការនេះវាយើងនឹងស្រាវជ្រាវតាមកម្មវិធីដែលបានសបស្រាយនឹងគឺចាប់ពីព្រឹកថ្ងៃ28នេះគឺយើងចាប់ផ្ដើមកម្មវិធីបណ្ដាបណ្ដាគឺមានការប្រណាំងកង់មានអីមួយចំណែកគឺពេលព្រឹកហើយពេលយប់ដល់ល្ងាចឥឡូវខ្ញុំថាវារសៀលគឺអត់មានរសៀលនេះគឺវារៀងត្រេតបន្តិចរហូតដល់អត់មកតជាបន្តិចយើងមានវិធីគងពលីមួយតាមគោលការណ៍របស់យើងគឺត្រូវសុំទឹកសុំដីសុំដីព្រៃព្រឹក្សាដើម្បីអរិយអ្នកតាឲ្យជួយបីបាច់ថែរក្សាយើងប្រពៃពិធីនេះគឺឲ្យបានសុខសុវត្ថិភាពជោគជ័យគ្រប់បែបយ៉ាងហ្នឹងគឺធ្វើវិធីមួយដែលយើងកំពុងក្រងថាធ្វើនៅកន្លែងនេះតែម្ដងនៅនេះគឺយើងក៏បានរៀបចំការសម្រួលបញ្ហាមួយចំនួននៅក្នុងថ្ងៃនេះបានចប់សពគ្រប់នៅថាជាបង្គោលហើយគឺនៅជាបង្គោលហើយអាចនិយាយបានថានៅខនតែរឿងហៅថាបង្ហើយនឹងគឺមានការសំខាន់ធំជាងគេគឺសម្អាតបង្ហើយហើយរៀបចំប្រង់ធ្វើដំណើរទាំងឡាយនៅពេលខាងមុខយើងកំពុងគិតគូរដល់រឿងមួយចំនួនដែលវាអាចនឹងគឺមានភាពដែលថាអកធឹកនឹងគឺវាកើតឡើងប៉ុន្តែយ៉ាងណាក៏ដោយគឺយើងបានតែយើងបានបញ្ជាឲ្យខាងកងតបនឹងចូលច្រើនជាងគេជាងឯងបន្តិចហើយគឺក្នុងពេលដែលចប់កម្មវិធីក្នុងដំណើរហៅថាប្រតិសិននេះគឺរបស់សម្ដេចអគ្គមហាសេនាបតីតេជោនិងសម្ដេចកតេប្រធាននឹងភញោកិត្តិយសសំខាន់គឺយើងគឺថាមានកងតបគឺនៅដដែលទាំងអស់ហើយនៅគឺរក្សាសំណាប់ណប់គឺនៅដដែលគឺនៅក្នុងផែនទាំងអស់របស់យើងចូលដដែលប៉ុន្តែផនបែមុខទៅរនៃគណៈប្រតិភូរបស់យើងគឺជាបន្តនៅទៅគ្រប់គឺទៅទីទាំងអស់យើងឲ្យបែទាំងនោះទាំងអស់រហូតដល់ចប់នោះនេះគឺថាខាងកងតបគេត្រូវតែមានការសមមានការហាត់វឹកវឿនក្នុងពេលដែលចូលរួមពិធីនឹងគឺឈរយូរដែរឈរយូរដែរយូរគួរសមមិនមែនថាធ្វើពិធីដែលចប់នឹងនេះទេគឺពិធីនឹងគឺត្រូវធ្វើដំណើរពតជំពាក់ប្រតិសិននោះគឺថាវាពេលវេលាវាគួរសមដែរដូច្នេះគឺកិច្ចការទាំងអស់នេះគឺថ្ងៃនេះយើងបានមកហៅថាសាក់លបងឬក៏សមក្នុងកិច្ចការទាំងនោះគឺកំពុងដំណើរការទៅបានសម្រេចហើយជោគជ័យហើយសមបានចប់សពគ្រប់ហើយគឺបញ្ជាក់ឲ្យឃើញថាដំណើរការបើកនៅពេលខាងមុខនេះគឺច្បាស់ជាទទួលបានលទ្ធផលល្អប្រសើរទៀតបាទ